ยึดประชดจมูกเนี่ยบ้านอันนี้ผู้อ้ายผู้อ้ายนึงเฮ้ยខ្ញុំជឿថាស្ដេចកំពុងតែសម្រេចវាសនារបស់យើងនៅពេលបន្តិចទៀតនេះតើពួកលោកគិតយ៉ាងម៉េចទៅពេលនេះបើស្ដេចចង់ដកតំណែងនោះប៉ុន្តែមានការងារជាច្រើនសម្រាប់ពួកលោកក្នុងប្រទេសនេះមានការងារអីខ្លះទៅដូចជាដុតភ្លើងកម្រាលអិដ្ឋអ្នកណាមកជួយសម្អាតក្រោយពិធីប្រារព្ធរូបសំណាកគិតមើលនឹងហើយលោកក៏បានដឹងហើយតើគ្មានបញ្ហាអញ្ចឹងលាពួកលោកសិនហើយអេគ្រីពួកយើងនៅមានគ្រោះថ្នាក់ហើយបើសិនជាពួកយើងនៅជាមួយពួកគេ